សេះអាសេះត្រូវគេចោលអាសេះសុំមកសេះសេះលើ54 45ទីផំម្ដងតាបាថៃតាមីបាថៃកែស៊ីណាតាមកពោះទៀតនេះប្រដាប់ជ្រុញដាក់បាតទៅថ្ងៃទី5ខែ11ថ្ងៃទី5ខែ11ចាំវាអាច4ខែ4ខែជាងនេះបាច់ខែនេះទៀត